Hello, all of you who would like to learn English. Welcome to my YouTube channel, Chantha Khem, and Facebook page, Learning Center. So today is lesson 1. We are going to talk about out of one's mind. បាទអញ្ចឹងនេះយើងរៀនអំពីពាក្យថា out of one's mind តើ out of one's mind នេះមានន័យថាយ៉ាងម៉េច Once we replace by possessive adjective អញ្ចឹងពាក្យថា one នៅពេលនេះគឺយើងត្រូវយកគេហៅថាគុណនាមកម្មសិទ្ធិហ្នឹងយកមកជំនួសយើងមានដូចជា my ដូចជាឧបមាថា my mind ដូចជា your mind ដូចជា her mind his mind okay whatever you want to use យើងចង់ប្រើអីក៏បានដែរប៉ុន្តែ what does out of one's mind mean អ្វីដែលគេចង់ដឹងថាតើពាក្យout of one's mind ហ្នឹងមានន័យថាយ៉ាងម៉េច it means crazy or behaving in a crazy way or extremely stupid or mentally ill បាទអញ្ចឹងពាក្យថា out of one's mind នៅពេលនេះបងប្អូនចេះពាក្យ mind ហ្នឹងមែនទេ mind នេះយើងប្រែថាចិត្តនេះចិត្តបាទ mind នេះប្រែថាចិត្តអញ្ចឹងបើពាក្យ out of one's mind នេះចង់និយាយថាវានៅក្រៅចិត្តបើគេបកអញ្ចឹងស្ដាប់បានទេបងប្អូនណាអញ្ចឹងពាក្យថា mind នេះចិត្តអញ្ចឹងអត្ថន័យទាំងមូលនៃពាក្យថា out of one's mind ហ្នឹង so the whole meaning is អត្ថន័យវាមានន័យថា crazy ឆ្កួតឆ្កួតហ្នឹងទៅបីថាឆ្កួតមែនតើណាឆ្កួតយើងឆ្កួតលេងដល់ថ្ងៃហ្មងណាហ្នឹងមួយទៀត or behaving in a crazy way យើងមិនឆ្កួតទេប៉ុន្តែការសម្ដែងអាកប្បកិរិយាចរិតគំនិតរបស់យើងហ្នឹងវាធ្វើដូចមនុស្សឆ្កួតចឹងឃើញទេបាទឬក៏មួយទៀតមានន័យថា extremely stupid យើងច្រើនប្រែថា stupid នេះល្ងងណាល្ងង extremely នេះមានន័យថាខ្លាំងចឹង extremely stupid វាថាល្ងងខ្លាំងណាដូចថាយើងល្ងងខ្លាំងមែនតើណាអញ្ចឹងគេប្រើពាក្យហ្នឹងដែរប្រើពាក្យ out of one's mind ហ្នឹងដែរអូខេ or mentally ill ឬអត្ថន័យមួយទៀតនោះគឺមានន័យថា crazy នេះឯងគឺ mentally ill ហ្នឹងមានន័យថាយើងវិកលចរិតណាខ្មែរថាយ៉ាងវិកលចរិតយើងខូចខួរក្បាលអូខេ mentally ill បាទអញ្ចឹង mental ហ្នឹងមានថាដែលតាក់ទងនឹងខួរក្បាលអញ្ចឹង mentally ហ្នឹងដែលតាក់ទងទៅនឹងផ្លូវចិត្តយើងបកសួរស្ដាប់វាតាក់ទងខួរក្បាលតាក់ទងផ្លូវចិត្តផ្លូវអារម្មណ៍បាទអញ្ចឹងខ្ញុំអានឲ្យស្ដាប់ភាសាទៀតគឺខ្ញុំបកអំពីអត្ថន័យនៃពាក្យថា out of one's mind ហ្នឹងឲ្យស្ដាប់ភាសាទៀតណាអញ្ចឹងមានន័យថា crazy or behaving in a crazy way extremely stupid or mentally ill អញ្ចឹងពាក្យថា out of one's mind clear ហ្នឹងគឺមានន័យថាឆ្កួតឬក៏ធ្វើអាកប្បកិរិយាចិត្តគំនិតដូចជាមនុស្សឆ្កួតចឹងឃើញទេឬមួយទៀតមានន័យថាយើងល្ងងខ្លាំងទៅមែនតើឬក៏យើងថាវិកលចរិតតែម្ដងណា mentally ill វិកលចរិតតែម្ដងចានេះយើងអានថា mentally ill ill នឹងឈឺបងប្អូនស្មើពាក្យថា sick ឈឺចឹងយើងឈឺផ្លូវចិត្តយើងឈឺផ្លូវអារម្មណ៍យើងឈឺខួរក្បាលយើងហ្នឹងគេហៅថាវិកលចរិតហើយ Okay so example you have to be out of your mind to go outside alone in the dark ឃើញចឹង have to be នេះ you have ជាងច្រើនថាត្រូវតែណាប៉ុន្តែ you have to be out of your mind យើងឃើញពាក្យ one នេះបងប្អូន once នៅកន្លែងនេះគឺជំនួសដោយពាក្យ your ពីព្រោះ subject វានេះគឺ you ចឹងគាត់ថា you នេះគឺ your អូ you have to be out of your mind to go outside នេះមានន័យថាម៉េចបងប្អូនខាងក្រៅ alone ម្នាក់ឯង in the dark នៅក្នុងទីងងឹតដូចជាយើងដើរពេលយប់ពេលអីងឹតស្លុងខ្មែរយើងថា in the dark ងឹតស្លុងងឹតឈឹងណាអូខេអញ្ចឹង you have to be out of your mind to go outside alone in the dark you have to be out of your mind to go outside alone in the dark អ្នកឯងប្រហែលជាឆ្កួតមែនតើហើយទៅដើរខាងក្រៅម្នាក់ឯងនៅពេលយប់ងឹតអញ្ចឹងតាមពិតគាត់ឆ្កួតទេថាមិនមែនទេក៏ប៉ុន្តែអាកប្បកិរិយាទង្វើរបស់គាត់ហ្នឹងដូចជាមនុស្សឆ្កួតចឹងអ្នកឯងហ្នឹងឆ្កួតមែនតើណាអ្នកឯងហ្នឹងដូចមនុស្សឆ្កួតចឹងតែដើរនៅខាងក្រៅកន្លែងអាងឹតឈឹងតែម្នាក់ឯងគេបកថាអញ្ចឹងបងប្អូនឃើញទេប៉ុន្តែ he's not crazy ឃើញទេ
mình đã đang còn men school rồi còn men hay là mentally ill ấy thế men khôi khu các ba là mình ấy thế vấn đề behaving nó mới tha thôi à các cái giá đôi chi ấy mùi á bằng vốn là những plek bạp mấy nữa mà behave nó cứ dương thôi chỉ đất bạp na mùi thôi à các cái giá bạp na mùi bằng hai lẹ cái này cái khơi nữa anh ấy how to behave đôi chỉ dương cho nên không mình lên nhẹ nhàng như thế cái này you gotta behave nó bên đi cho như thế ở thôi xua bùa có mình nhẹ nhàng thôi xăm rum tum đi mất mà okay number 2 nhưng mà tiêu hao mới tiền she must be out of cái này đặt kho bằng vốn men your cái này cứ tự đặt her vì pro cái này cứ she nhưng cái này tự đặt her nó cứ dương sẽ say đó so her her chẳng she must be out of her mind to date that man not your bằng vốn not your đấy nè thấy your hay đấy bạn dương ở đây đã your bán vì pro she nó mới thà niềng chẳng cái này ní từ her mind từ chỉ học ra chất là bỏ niềng cầm nứt là bỏ niềng mình nhé chẳng dương ai phải your bạn đây your này cứ sầm rạp tay rồi bỏ nẹt là khâu chúng tôi ở bao ôn vô mùi xinh chứ đấy về là khâu trong thời dương chết đây và she must be out of her mind to date that man date ní mới tha mà dương bỏ sự ra khả năng nát khné khả niệm cú snai cái nát khné khả niệm cú snai từ nát khné làm bay score chất score cầm nứt khné chẳng tay nè để này bây giờ mùi tí bỏ lại là ngày khai rồi có carbohydrate mình chẳng đó ngày khai rồi có carbohydrate bên tay nó pe ní anh tình này và cái thà rồi viên say hay nồng pro nó cái nát khné làm bay score chất score cầm nứt khné mình tha say pro rồi có say đấy gay lesbian ấy thế nó sẽ chất thứ mấy ai ta nè đằng tí nó cái chà bảo ram lơ khné hay cái chà bảo date làm bay score chất score cầm nứt khné chẳng tay bài nhá she must ní mới tha trâu tay she must be out of her mind to date that man nó mới tha bỏ ra mình nặng nhé chẳng cái dương mình bỏ than niên trâu tay cút ấy đây dương bỏ dương bảo sao vậy tất chia nó must nó phải đi đọc tất chia với nhau nè niên tất chia quên quá này niên tất chỉ cút men tên này tao nát chỉ mùi nó bỏ ra mình nặng á để nó phải đi dương bỏ clay xuống đáp thành nát món đó nè này niên tất chia cút men tên này tao nát chỉ mùi bỏ ra mình nặng chẳng mình tha cái squall who's that man cái squall bỏ ra năng chi là nào mà là chi mình ca chi mình nu giang na mùi như thế rồi có chi mình nu print là ri như thế nó sẽ cái squall nữa she must be out of her mind to date that man niênประกอบจะสกูลมันแต่ไหนตอนนับจะมวยนึงบรอมันเนี่ยนั่งอัตนัยปนังบางพวกนะแต่จึงยังบัดไปจึงมันนี่ถ่ายจัดถ่ายได้นะบอกอัตนัยด้วยข้างเลยเนี่ยบางพวกนะบอกอัตนัยด้วยข้างเลยเนี่ยโอเคone more นี่การยังเคลียร์สำนูยังตรึปลาเกยาสับจำนวยมุ้ยในข้างดามนะแต่cái nàyนี่ยังปลาเกยสับ to be หรือว่า out of nóไปนี่វាដើរតួដូចជាអីគេគឺ adjective អញ្ចឹងគេយក to be យកមកប្រើជំនួសឃើញទេបងប្អូនឃើញនៅក្នុងប្រយោគនេះ to be out ណា to be out ដល់ពេលនេះយើងយក are you out of your mind ហើយ your ហ្នឹងគឺជំនួសកន្លែង once នេះកន្លែង once នេះអញ្ចឹង are you out of your mind to go jogging in the snow go jogging នេះមានថារត់ហាត់ប្រាណណាបងប្អូនរត់ព្រឹកហ្នឹងរត់ហាត់ប្រាណsnow នេះមានថាទឹកកកពេលកំពុងធ្លាក់ snow ឬក៏ snow ពេញដីអីចឹងទៅគេថា are you out of your mind to go jogging in the snow ណា are you out of your mind to go jogging in the snow អ្នកឯងឈួតទេទៅរត់ហាត់ប្រាណពេល snow កំពុងធ្លាក់អញ្ចឹងទៅរត់ហាត់ប្រាណនៅកន្លែងសិត snow អញ្ចឹងឃើញទេប៉ុន្តែសួរថាគាត់ឈួតទេ no he's not mentally ill គាត់មិនឈួតទេក៏ប៉ុន្តែគេថាការធ្វើការសម្ដែងអាកប្បកិរិយាដូចឈួតអញ្ចឹងកំពុង snow ត្រជាក់ចង្អប់ទៅរត់ហាត់ប្រាណហ៎បងប្អូនណា
គេខ្ញុំអាននៅស្ដាប់ភាសាទៀត Are you out of your mind to go jogging in the snow អ្នកឯងឈួតទេតរត់ហាត់ប្រាណនៅកន្លែងសិតតែ snow ឬក៏ snow កំពុងធ្លាក់អញ្ចឹង Okay last one បាទបងខ្ញុំជឿរបស់បងប្អូនអាចប្រើប្រាស់បានណាប៉ុណ្ណឹងណា Okay he was out of his mind with grief verse នេះចង់និយាយថារឿងហ្នឹងគឺវាកើតឡើងក្នុងអតីតកាលវាជា verb past របស់ verb to be គេ is ដល់ពេល past របស់វាគឺ was អញ្ចឹងគេចង់លើកពីរឿងមួយនៅក្នុងអតីតកាលណា he was out of his mind with grief grief នេះពេលថាទុកលំបាកខ្លាំងណាបងប្អូនព្រួយបារម្ភខ្លាំងទុកលំបាកខ្លាំងដូចជាយើងមានក្រុមគ្រួសារស្លាប់មានរឿងកើតឡើងផ្ទួនមានអីចឹងទៅដែលធ្វើឲ្យអារម្មណ៍យើងនឹងលំបាកមែនតើណាអញ្ចឹងគេចង់និយាយថាគាត់នឹងគឺមានសេចក្តីព្រួយបារម្ភស្ទើរស្គួតហើយបាទមានសេចក្តីព្រួយបារម្ភនឹងស្ទើរតែស្គួតហើយឃើញឬក៏ហៅថាយើងបកប្រែវាទៅថាគាត់បានស្គួតឬក៏គាត់បានសឹងនឹងខូចខួរក្បាលវង្វេងវង្វាន់ហើយដោយសារតែភាពទុក្ខសោកខ្លាំងពេកឃើញដោយសារតែភាពទុក្ខសោកខ្លាំងពេក with grief ដោយសារតែមានភាពទុក្ខសោកខ្លាំងពេកដោយសារតែមានភាពលំបាកលំបិនខ្លាំងយ៉ាប់ពេកអញ្ចឹងណាបងប្អូនណា grief នេះបាទទុក្ខសោកយ៉ាប់យឺនលំបាកលំបិនខ្លាំងអីចឹងទៅបាទប៉ុន្តែសួរឥឡូវហ្នឹងគាត់អត់អីទេអានេះគេលើកពីរឿងនៅក្នុងអតីតកាលឃើញរឿងក្នុងអតីតកាលដូចអ្នកខ្លះទៅជាខូចចិត្តខូចអីអស់ដោយសារតែជួបទុក្ខសោកខ្លាំងពេកអញ្ចឹងណាចឹង he was out of his mind ឃើញ his នេះជំនួសនៅកន្លែង once នេះ one នេះគឺយើងយក his ហ្នឹងមកជំនួសយើងបកប្រែថារបស់គាត់ណា he was out of his mind with grief បាទគាត់ស្គួតទៅដោយសារតែគាត់ជួបភាពលំបាកលំបិនខ្លាំងពេកនេះឬក៏យើងបានบอกទៀតហ្នឹងគាត់លំបាកលំបិនស្ទើរតែស្គួតហើយស្ទើរតែវង្វេងវង្វាន់អស់ហើយបាទអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនអាចយល់នៅពេលណាដែលឮសូរពាក្យគេនិយាយថា out of one's mind នេះថា out of your mind out of his mind out of her mind កាលណាបងប្អូនឮសូរពាក្យហ្នឹងបងប្អូនអាចដឹងថាអូអាហ្នឹងមានន័យថាស្គួតមានន័យថាយើងធ្វើចរិតរឹកពាក្យដូចស្គួតហើយយើងល្ងងមែនតើអីចឹងទៅយើងល្ងងមែនតើអីចឹងទៅឃើញទេអញ្ចឹងឧទាហរណ៍ខ្ញុំឧទាហរណ៍មួយទៀតខ្ញុំ example ក្រៅមួយទៀតឲ្យស្ដាប់ឧទាហរណ៍ថាមិត្តភក្តិម្នាក់គាត់និយាយថា Okay I bought this jacket for $300 តែអញ្ចឹងមិត្តភក្តិគាត់ថា Are you out of your mind to pay that high នេះណានេះឯងស្គួតឬក៏ទៅទិញអាវនឹងអីក៏ថ្លៃមកមែនដល់$300អញ្ចឹងកន្លែងនេះមានថា extremely stupid extremely stupid ចឹងនិយាយថាចាំបាច់ទៅទិញអីក៏ថ្លៃមកមែនក៏ល្មមនេះពាក់បានណាអញ្ចឹងហ្នឹងគឺអត់ន័យចឹងគឺថាអាវហ្នឹងគេទិញតែ20រៀលឯងទិញ1300ឧទាហរណ៍ណាបងប្អូនអញ្ចឹងយើងយល់ចុះហើយបងប្អូនរៀនប្រើប្រាស់ទៀតទៅហើយយើងនឹងជួបនឹងបានឮគេនិយាយរហូតនៅពេលណាដែលយើងនៅក្នុងតំបន់ដែលគេនិយាយភាសាអង់គ្លេសហ្នឹងបងប្អូនយើងរៀនសូររាល់ថ្ងៃហើយអញ្ចឹងទៅយើងរៀនឲ្យចេះហើយទៅបាទអញ្ចឹងបើបងប្អូនចង់តាមដាននៅរាល់វីដេអូជាភាសាអង់គ្លេសឬក៏វីដេអូអប់រំផ្សេងបងប្អូនអាចចូលក្នុង YouTube បាទ YouTube Chantha Khem របស់ខ្ញុំនេះហើយឬក៏ Facebook page Learning Center នេះបាទបងប្អូនជួយ subscribe follow អីទៅហើយយើងអាចតាមដានបានរហូតដែរណាចេញមកគឺឃើញចេញមកយើងឃើញបាទអរគុណច្រើនចឹងប៉ុណ្ណឹងចុះចាំជួបគ្នានៅវីដេអូក្រោយទៀតបាទ